ចាសសូមអនុញ្ញាតគោរពជម្រាបសួរចំពោះប្រិមិត្តពុកម៉ែបងប្អូនជាទីមេត្រីចាសបិលមកជួបគ្នាជាថ្មីណាអត្តបទព័ត៌មានកំសាន្តថ្មីមួយក្រុមចំណងជើងថាស្គាល់ពួកគាត់ទេតារាជើងចាស់ដែលកម្រនឹងបាត់មុខពេលគីមសូយុននិងលីមីនហូថតរឿងថ្មីចាសហ្វេនៗដែលនិយមតាមដានរឿងភាគកូរ៉េប្រកាសជាចំណាំមុខពួកគាត់ទាំងពីរបានយ៉ាងច្បាស់ដែលពួកគាត់ សត្វសង្កតាជាតារាសម្ដែងវ័យចំណាស់ក្នុងវិស័យសិល្បៈកូរ៉េប៉ុន្តែតែងតែបង្ហាញខ្លួនក្នុងរឿងភាគថ្មីជាញឹកញាប់នោះគឺជាតារាសម្ដែងស្រីវ័យ86ឆ្នាំគឺគីមយ៉ុងអុកចាក់និងតារាសម្ដែងប្រុសវ័យ67ឆ្នាំគឺគីមឆាងវ៉ានចាក់តារាជើងចាស់ទាំងពីរត្រូវបានគេស្គាល់ថាជាតួអង្គសំខាន់នៅក្នុងចាតួឯកប្រុសទាំងពីរ របស់យើងគឺលីមីនហូនិងគីមសូយុនចាដោយតារាស្រីគីមយ៉ុងអុកចាធ្លាប់បានសម្ដែងជាតួអ្នកមើលថែលីមីនហូនៅក្នុងរឿងភាគល្បីដល់ទៅពីររឿងគឺរឿងដឹកគីងចាអ៊ីនធឺណលចាមូរ៉ាត់និងរឿងបូយអូវើហ្វ្លាវើចាចំណែកឯគីមសូយុនក៏មានតួអង្គបុរសចំណាស់ម្នាក់សម្ដែងដោយលោកគីមចាងវ៉ាន់ តែនៅក្បែរនឹងផ្ដល់ប្រឹក្សាដល់ល្អសម្រាប់លោកនៅក្នុងរឿងភាគល្បីដល់ទៅពីរឿងគឺរឿង My Love From The Star និងរឿងភាគថ្មីកំពុងតែល្បី It's Okay To Not Be Okay ចាទោះបីជារឿងភាគនីមួយៗបានបង្ហាញពីភាពសំខាន់របស់តួឯកនៅក្នុងរឿងប៉ុន្តែហ្វេនៗដែលបានទស្សនារឿងភាគទាំងនោះ ចារឿងភាគទាំងនោះហើយពួកគេបានលើកឡើងជារឿយៗថាតួអង្គមនុស្សវ័យចំណាស់ទាំងពីរជាមនុស្សសំខាន់នៅក្នុងរឿងដែលតែងតែជួយលួងលោមនិងដោះស្រាយបញ្ហាដល់តួឯកធ្វើឲ្យសាច់រឿងដំណើរការទៅយ៉ាងរលូនចាប្រិមិត្តពុកម៉ែបងប្អូនជាទីមេត្រីចាបើសិនជាការបកស្រាយព័ត៌មានរបស់នាងខ្ញុំមានការលើសលួសខ្វះខាតសូមខន្តីឥតជាស្រ័យផងចា ចាចឹងតកតងនឹងអត្តបទព័ត៌មានដែលនាងខ្ញុំបានជម្រាបជូនបងប្អូននៅពេលនេះក៏សូមបញ្ចប់តែត្រឹមប៉ុណ្ណឹងចាសូមអរគុណរាល់ការតាមដានស្ដាប់និងទស្សនារបស់ប្រិមិត្តពុកម៉ែបងប្អូនផងដែរចាជាចុងបញ្ចប់សូមបងប្អូនជួយចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃពី Channel នាងខ្ញុំផងដែរចាសូមអរគុណសូមគោរពលា